សួស្តីជនរួមភាសាអញ្ចឹងយើងបាទមុននឹងរៀនមេរៀនទី23ដែលជាមេរៀនថ្មីបាទយើងនឹងមេរៀនចាស់បាទទាំងខ្លួនណាដែលមិនទាន់បានចាំក៏យើងមករៀនទាំងអស់គ្នាឡើងវិញបាទលើកឡើងឡើងវិញបាទទុកទ្រូហ្នឹងណាកូនតានៅថាថ្មីសុំទុកទ្រូបួតបួតណានីអំពីលោកបាទអញ្ចឹងគំរូការពណ៌នាអំពីនោះអញ្ចឹងគឺជាគំរូណាចំណាយយើងធ្វើឲ្យមួយយើងមានគំរូធ្វើឲ្យការងាររបស់យើងយើងធ្វើទៅយើងទៅទៅជំនាញដាក់ក្នុងដៅគំរូដែលយើងបានគ្រោងយើងបានទុកមុនបាទអរគុណអញ្ចឹងមកហាត់អានជាមួយគ្នាណាបាទហាត់អានតែវិញមួយសេចក្តីដើមមួយសេចក្តីស្អាតបាទអញ្ចឹងនិយាយពីឈ្មោះទេទេអាយុលំនៅលំនៅពីរតួសេចក្តីពីរតួសេចក្តីបាទរៀងបាទអាកប្បកិរិយាអាកប្បកិរិយាបាទអាកប្បកិរិយាចិត្តគំនិតចិត្តគំនិតបាទជួយល្អចំណុចមិនល្អបីសេចក្តីបញ្ចប់បីសេចក្តីបញ្ចប់វាតម្លៃវាតម្លៃចំណាប់អារម្មណ៍ចំណាប់អារម្មណ៍ជួយទទួលនាំកូនអានគម្រោងបើលើកមុនហើយទទួលនឹងនឹងសួរកូនកូនដែលមានតែសេចក្តីមិនចឹងណាបាទតែសេចក្តីមានប្រមាណចំណុចសំខាន់សំខាន់ណាតើបីជាសេចក្តីតែបានឬក៏នៅក្នុងតែសេចក្តីមួយមានប្រមាណចំណុចសំខាន់ប៉ុណ្ណឹងអរគុណកូនចាំអត់ដឹងហើយបាទបើគាត់អត់ដឹងអញ្ចឹងលោកគ្រូនឹងប្រាប់គាត់ឡើងឡើងវិញធម្មតាតែសេចក្តីមាន3ចំណុចសំខាន់សំខាន់បាទនេះ1 2 3នេះគឺជាតួគឺជាចំណុចសំខាន់របស់តែសេចក្តីអញ្ចឹងគាត់ទៅដឹងថាទី1ណាចំណុចទី1តែសេចក្តីនិយាយពីអីនិយាយពី1សេចក្តីដើមបាទគង់ឃើញណាអញ្ចឹងទី1និយាយពីសេចក្តីដើមអញ្ចឹងសេចក្តីដើមរបស់គម្រោងពលានីអំពីមនុស្សនិយាយពីអីនិយាយពីមនុស្សហេតុអាយុនិងលំនៅនៅទីលំនៅណាអញ្ចឹងគូនេះរួមបងឧទាហរណ៍ណាគូឧទាហរណ៍ពីបាកូនណាទីទីមនុស្សមកចាំពីមកបានឯងបាទឲ្យខ្ញុំឈ្មោះគុនធាណាអញ្ចឹងមិនឯងស្រីទេណាយើងធ្វើថាមិនដាក់ឯងក៏បានដែរណាគាត់ជួបអំណាចជុំឈ្មោះគុនធាគាត់ណាខ្លាចខាងក្បាលមកខាងក្បាលគាត់មានអាយុប្រហែល30ឆ្នាំឧទាហរណ៍ក៏ណាមានទីលំនៅឬក៏រស់នៅក្បាលណែបាទនៅភូមិអីភូមិអីណាទៅហប់ភូមិពើភូមិក្រែកស្រុកពញាក្រែកខេត្តត្បូងមកឧទាហរណ៍ណាតែប៉ុណ្ណឹងតេតតនឹងស្ដីដើមរបស់ខាងលើអញ្ចឹងមកទី2ទួសេដែរអញ្ចឹងគឺចាប់ដើមបន្ទាត់ថ្មីហ្នឹងណាធម្មតាមួយគឺចាប់ដើមបន្ទាត់ថ្មីជាធម្មជាធម្មតាអញ្ចឹងទស្សនៈនិយាយពីអីនិយាយពីរូបរាងបាទពណ៌នាងអំពីនោះមាន3ចំណុចសំខាន់1 2 3អញ្ចឹងទស្សនៈរបស់ពណ៌នាងពីនោះទី1រូបរាងបាទរូបរាងខាងក្រៅបាទគួរមែនទេសូមឬធាត់អញ្ចឹងបាទដៃជើងវែងវែងនិយាយញាប់ឬក៏និយាយយឺតអ่าតតដល់ហើយហ្នឹងទី
2ឯងទី2អាកប្បកិរិយាអាកប្បកិរិយាអីគេមិនដឹងទេគាត់អាកប្បកិរិយាខ្ញុំមើលពីតកិរិយាដឹងហើយកិរិយាមកនេះថាអំពើអ្វីដែលគាត់ធ្វើក៏ធ្វើការងារអីខ្លះណាគាត់ឧស្សាហ៍ឬគាត់យឺតមិនចឹងហ៎បាទគាត់ឆ្លៀសពាក់ស្អាតបាទអត់ចឹងហ៎អាកប្បកិរិយាបាទចិត្តគំនិតស្ដៀងនៅខាងលើដែរនិយាយពីពីចំណុចចំណុចល្អនិងចំណុចអាក្រក់បាទចំណុចអសន្តោសចំណុចល្អនិងចំណុចមិនល្អអញ្ចឹងមិនថាម៉ាក់មិនថាប៉ាមិនថាណាម្នាក់ដែលយើងចង់ស្រីពីមនុស្សណាចឹងចំណុចល្អក៏អីខ្លះគាត់អ៊ូសាមែនគាត់ចេះជួយគេអញ្ចឹងនឹងអាចចំណុចល្អណាបាទគាត់តែងតែបដាយបដាយខ្លួនខ្លួនចៅខាងហើយចំណុចមិនល្អអាចមានមនុស្សណាក៏មានដែរគាត់មានមួយមានពីរអញ្ចឹងទៅព្រោះតែតែមានល្អនិងអាក្រក់នៅជាមួយគ្នាទៅក្នុងខ្លួនមនុស្សប៉ុណ្ណាមិនថានៅក្នុងខ្លួនវត្ថុមិនថានៅក្នុងរូបជាតិមិនថានៅក្នុងសត្វទោះតែមានចំណុចល្អនិងចំណុចមិនល្អអញ្ចឹងយើងធ្វើឲ្យចំណុចល្អច្រើនទៅចំណុចមិនល្អអត់ទៅឃើញមែនទេអត់ទៅឃើញទេអោះចំណុចមិនល្អពីគូចំហមកយើងធ្លាប់រៀនពីតែពេលពីមកអស់ពីម្ដាយអោះឧទាហរណ៍មកគាត់ឆាប់ខឹងម្នាក់ឧទាហរណ៍ឆាប់ខឹងគាត់ជឿមិនមែនអូតែគាត់ឆាប់ថាបាត់ឬក៏គាត់បាទពេលគាត់ខឹងគាត់ស្ដីឲ្យច្រើនហ្នឹងក៏ជាយើងមិនអូណាតែមិនជាអីមិនចឹងហ៎ខឹងបាទចាប់ដើមនឹងគាត់ទី3ព្រោះចាប់ដើមនឹងគាត់ទី3ទីក្ដីបាញ់ចាប់ទីមិនល្បាស់ពីល្បាស់ទីមកព្រោះកូនតែទីក្ដីទី3ខ្លីទៅកូន4 5 6បន្ទាត់យ៉ាងច្រើនណាបាទទីមកវាពីរចំណុចចំណុចទី1វាតំឡៃបាទអញ្ចឹងគាត់គូជាមូលល្អណាស់ខ្ញុំគោរពតម្លៃគាត់ណាស់អាហ្នឹងយើងមានតម្លៃអញ្ចឹងគាត់ល្អគាត់មិនល្អយើងមានតម្លៃមកហើយចំណាប់អារម្មណ៍បាទចំណាប់អារម្មណ៍អញ្ចឹងយើងបន្ថែមទៀតបន្ថែមអារម្មណ៍របស់យើងហើយខ្ញុំឧទាហរណ៍ថាយើងនិយាយពីវិទ្យាណាខ្ញុំចង់ខ្លាចជាមូលល្អដូចគាត់គាត់ដែរមើលទេអញ្ចឹងឲ្យគាត់គឺជាមនុស្សគួរឲ្យស្រឡាញ់ស្រឡាញ់ខ្ញុំគោរពតាំងគុណគាត់គាត់ណាស់ណាចំណាប់អារម្មណ៍របស់យើងអរគុណអញ្ចឹងយើងនឹងលើកប៉ុណ្ណឹងណាលោកគ្រូនឹងឲ្យកូនហើយលោកគ្រូចង់ឲ្យកូនហាត់ទៅទេឡើងមួយទេអីអញ្ចឹងកូនបានចំឡងនឹងវិញណាគាត់ប្រតិហាត់ព្រោះដល់បីចេះកូនត្រូវតែហាត់មិនត្រឹមតែកាត់ជំរងទេកូនហាត់ក៏ក៏សេរបងណាបាទសេរម្ដងមួយម្ដងមួយដូចរាល់ថ្ងៃយើងសម្បូរអ្នកសេរព័ត៌មានតាម Facebook នឹងខ្លះក៏សេរមកអត់ដឹងទៅនឹងក្បាលនៅរឿងណាទៅរឿងណាហើយវាយើងឈូសណាហើយកន្លែងកាត់ខែនៅណាវាអត់ច្បាស់ឬក៏ខណៈយើងអត់ឃើញសេរគេអាចទៅដល់វើហើយនឹងមិនទាន់គិតពីនឹងសេរអត់ផងណាគេអាចសេរចេះបងណាមានប្រយោជន៍គេអាចតាប់យល់យើងគុំគុំលេខអត់សេរឡើងវិញពីពីប៉ាក៏បានពីម៉ាក់ក៏បានពីតាក៏បានពីតានឹងណាបន្តទៀតយើងនឹងចូលទៅរៀនមេរៀនទី23បាទនំកូនអានខ្លះខ្លះនំកូនកើតហើយនំកូនសពេកអរគុណតកូនអញ្ចឹងដើម្បីកូនអាចយល់ដឹងនឹងនាំទៅដល់ការចេះសរសេរតែងសក្តីទី1កូនត្រូវហាត់អានណាកូនណាបាទឲ្យចេះអានសិនកូនណាចេះអានកូនមានគំនិតកូនដឹងពីមេរៀនយើងហើយបងកូនអាចទៅរៀនចេះសរសេរតែងសេរ
ក្តីអញ្ចឹងជាដំបូងមកហាត់អានជាមួយលោកគ្រូគាត់ណាលោកគ្រូនាំកូនអានដឹងណានាំកូនអានដឹងហើយលោកគ្រូនឹងនាំទៅបង្ហាញគម្រោងតែងខ្លះខ្លះហើយបន្ទាប់មកលោកគ្រូនាំកូនសរសេរមេរៀនទី23មេរៀនទី23ការពណ៌នាអំពីសត្វពណ៌នាអំពីសត្វបាទតែងសេចក្តីតែងសេចក្តីចូលអានអត្ថបទខាងក្រោមចូលអានអត្ថបទខាងក្រោមបាទអញ្ចឹងមុននឹងយើងនាំគ្នាទៅអានអត្ថបទណាហាត់អត្ថបទអញ្ចឹងគុណមើលរូបផងណាគេដាក់រូបឲ្យគុណមើលអញ្ចឹងមេរៀនមួយមួយអញ្ចឹងមេរូបហ្នឹងមេរៀនហ្នឹងបង្ហាញពីអ្វីក្នុងមេរៀនហ្នឹងរូបណាអញ្ចឹងគង់ឃើញឆ្មាមកអញ្ចឹងគាត់ណាបាទឆ្មានឹងនរណាគេតើឆ្មានឹងកណ្ដុរអានឹងនៅក្នុងអានឹងរូបនៅក្នុងអីគាត់ក្នុងតុក្កតាក្នុងតុក្កតាគាត់ណាអញ្ចឹងត្រូវហើយរូបនឹងគឺនៅក្នុងតុក្កតាគាត់ណាតែរូបដែលនៅក្នុងពពកពពកកាញ់កាញ់នេះគឺនៅក្នុងក្តីស្រមៃរបស់ឆ្មាមួយនេះណាគាត់ដឹងឆ្មាឈ្មោះអីដែរចំណានបាទនៅក្នុងតុក្កតាវារូបដូចគ្នាឈ្មោះថមតែនៅក្នុងនេះឆ្មាឈ្មោះថាចំបារើនទៅតាមអត្ថបទនៃរឿងរបស់យើងអញ្ចឹងគេដាក់ចំណុចពងពងពពុះពពុះហ្នឹងគឺថមចម្រើនហ្នឹងគេនឹកនិយាយនឹកពីការសម័យសម័យការនឹកឃើញរបស់នេះគាត់ណាការនឹកឃើញថាគេហ្នឹងគឺជាអ្នកចាប់កូនដល់អញ្ចឹងកូនឆ្មាជាអ្នកចាប់កូនដល់ចាប់សត្វល្អិតអីផ្សេងផ្សេងយ៉ាងទៅការងាររបស់គាត់អញ្ចឹងគាត់ចាប់ឆ្មាបានអត់មើលទៅបានបានបាទជីធំណាគាត់ចាប់បានមិនសូវរបបពីដៃរបស់គាត់ទេមិនចឹងអីបាទគាត់និយាយប្រាប់ពីណានេះគាត់ឲ្យមើលមើលគាត់ជន់ជើងហ្នឹងថាគាត់ដេញចាប់ហើយឃើញគាត់ចាប់បានដែរបានបាទចាប់បានចាប់បានជាជំនិចប្រាប់ពីណាគេត្រកម្ចាស់ហីបាទម្ចាស់គាត់ក្មេងប្រុសម្នាក់ចឹងមកពីរៀនបាទមកពីរៀនចឹងលោកគុណគុណអាគាត់ណាបាទត្រៀមគាត់ណាទាំងអស់គ្នាបាទចម្រើនឆ្មាខ្ញុំចម្រើនឆ្មាខ្ញុំខ្ញុំមានឆ្មាឈ្មោះមួយខ្ញុំមានឆ្មាឈ្មោះមួយឈ្មោះចម្រើនឈ្មោះចម្រើនវាមានរាងតូចបន្តិចវាមានរាងតូចបន្តិចតែធាត់តែធាត់ហើយមានសម្បុរត្រសក់ហើយមានសម្បុរត្រសក់បាទត្រសក់ណាក្បាលវាមានក្បាលវារាងមូលក្បាលវារាងមូលបាទភ្នែកធំធំភ្នែកធំធំមានពន្លឺភ្លឺថ្លាមានពន្លឺភ្លឺថ្លាដូចក្របពេជ្រដូចក្របពេជ្រចម្រើនមានរោមចម្រើនមានរោមគាត់ស្គាល់រោមនេះគាត់រោមស្គាល់បាទអារោមហ្នឹងដូចជាសក់យើងដូចជាមាសអញ្ចឹងណាបាទដល់ខ្លីខ្លីនៅលើខ្លួននឹងណាលើដៃលើជើងមនុស្សយើងមានរោមទេគាត់មានមានតែតិចគាត់ណាអាតិចអត់ច្រើនទេព្រោះឆ្មាវាមានរោមដល់ពេញខ្លួនអាចច្រើនអាក្រាស់មែនទេគាត់បាទក្រាស់បន្តទៀតគាត់ណាចាំមានរោមពុកមាត់ដោះវែងវែងពុកមាត់ដោះវែងវែងបាទនឹងដូចរោមដែរប៉ុន្តែវាធំហើយវាវែងណាបាទខ្លាំងជាងមុនយើងឲ្យពុកមាត់ឆ្មាយើងមើលទៅដឹងមកវែងវែងប្រហែលមួយខាងមួយខាងហ៎4 5 6 7មិនដឹងពុកមាត់ឆ្មាហើយរឹងហើយរឹងបាទថ្មិញវាថ្មិញវាស្រួយស្រួយចង្គមវែងវែងចង្គមវែងវែងហើយមួយទៀតផងហើយមួយទៀតផងបាទចង្គមគឺជាថ្មិញដែលវែងជាងគេណាគាត់ណាហើយស្រួយធម្មតាសត្វដែលខាំសត្វណាសត្វខាំសត្វវាស៊ីសត្វជាអាហារមកណាមិនថាខ្លាមិនថាឆ្មាអញ្ចឹងថ្មិញវាស្រួយស្រួយបាទបានខាំគេទៅវាបានចាចង្គមវែងវែងហើយមួយទៀតផងហើយណាគាត់ណាបាទ
ឯជ្រមោះវាតូចឯជ្រមោះវាតូចបាទតូចអញ្ចឹងអ្នកមួយចំនួនគាត់ពេលគាត់និយាយតូចច្រឡំតូចជឿណាបាទអញ្ចឹងយើងយកបញ្ចៃមិនខុសពាក្យតូចតែមានសំណើមជានិចតែមានសំណើមជានិចបាទជ្រមោះសាច់មានសំណើមជានិចជាពិសេសអាឆ្មាឯហ្នឹងចែកក៏សើនេះមកទៅណាបាទគោឯហ្នឹងក៏ណាចំណែកត្រជាទាំងពីរចំណែកត្រជាទាំងពីរបាទត្រជាទាំងពីរយ៉ាងម៉េចធំរោរបស់វាធំល្មមរោរបស់វាធំល្មមបាទល្មមស្រដៀងនឹងត្រជាខ្លាស្រដៀងនឹងត្រជាខ្លាជើងទាំង4របស់វាជើងទាំង4ទាំងអើជើងទាំង4រោរបស់វាបាទមានរបស់វាមានក្រចកមានក្រចកបាទក្រចកប៉ុណ្ណាមុតស្រួចរៀងកោងមុតឈួតរៀងកោងបាទមុតស្រួចរៀងកោងនេះកោងណានេះត្រង់នេះរៀងកោងណាបាទហើយខប់ចូលក្នុងហើយខប់ចូលក្នុងបាទហើយខប់ចូលត្រង់បើនេះថាវាកោងហើយមានអាកងកចូលក្នុងប៉ុណ្ណានេះកើដីបានអញ្ចឹងខប់ចូលក្នុងទៀតនៅពេលវាចាប់កណ្ដុរម្ដងម្ដងនៅពេលវាចាប់កណ្ដុរម្ដងម្ដងបាទចាប់ម្ដងម្ដងយ៉ាងម៉េចកណ្ដុរមិនដែលរួចខ្លួនកណ្ដុរមិនដែលរួចខ្លួនបាទកណ្ដុរមិនដែលរួចខ្លួនម្ដងណាឡើយម្ដងណាឡើយខ្ញុំស្រឡាញ់ចម្រើនណាស់ខ្ញុំស្រឡាញ់ចម្រើនណាស់ហ្នឹងកន្លែងចំណាប់អារម្មណ៍មកណាបាទចំណាប់អារម្មណ៍វាតម្លៃណាអញ្ចឹងបងតើវាស្ដៀងគ្នាហ្នឹងព្រោះវាប៉ិនចាប់កណ្ដុលព្រោះវាប៉ិនចាប់កណ្ដុលបាទប៉ិនចាប់កណ្ដុលអញ្ចឹងឲ្យវិញដែលមានប្រយោជន៍គឺគូឲ្យស្រស់ស្រឡាញ់ហើយមិនចេះលួចត្រីអាំងហើយមិនចេះលួចត្រីអាំងឬសាច់ឬសាច់របស់ម្ដាយខ្ញុំទេរបស់ម្ដាយខ្ញុំទេវាជាសត្វចាក់តោបាទវាជាសត្វចាក់តុបាទបាទតាមពាក្យដើមរបស់វាដូចជាចាក់តុបណាចាក់តុបបាទជាបោះជាបោះទៀតមានប្រយោជន៍ចំពោះយើងមានប្រយោជន៍ចំពោះយើងបាទមានប្រយោជន៍ចំពោះទូទៅយើងអញ្ចឹងជាទូទៅមនុស្សចង់បានឬក៏ដាំដោះចិញ្ចឹមឲ្យវិញឲ្យមានប្រយោជន៍អញ្ចឹងយើងនឹងអានឡើងវិញទាំងអស់គ្នាមេរៀនទី23ការពណ៌នាអំពីសត្វបាទសត្វតោះតែងសេចក្តីចូលអានអត្ថបទខាងក្រោមចម្រើនឆ្មាខ្ញុំខ្ញុំមានឆ្មាឈ្មោះមួយឈ្មោះចម្រើនវាមានរាងតូចបន្តិចតែធំហើយមានសម្បុរក្រសក់ក្បាលវាមានរាងមូលណែធំធំមានពន្លឺភ្លឺថ្លាដោយក្របពេជ្រចម្រើនមានរោមពុកមាត់ដោះវែងវែងហើយរឹងក្មេងវាស្រួយចង្កូមវិញវែងហើយមុតទៀតផងឯច្រមុះវាតូចតែមានសំណើមជានិចចំណែកត្រជាទាំងពីររបស់វាធំល្មមត្រដៀងនឹងត្រជាខ្លាជើងទាំង4របស់វាមានក្រចក
មុតស្រួចរៀងកោងហើយខប់ចូលក្នុងនៅពេលវាចាប់កណ្ដុរម្ដងម្ដងកណ្ដុរមិនដែររួចខ្លួនម្ដងណាឡើយខ្ញុំស្រឡាញ់ចំរាណាស់ព្រោះវាប៉ិនចាប់កណ្ដុរហើយមិនចេះលួចត្រីអាំងឬសាច់របស់ម្ដាយខ្ញុំទេវាជាសត្វចាតបាតមានប្រយោជន៍ចំពោះយើងបាទឥឡូវដល់វិញកូនហាត់អានខ្លួនឯងណាកូនទាំងអស់គ្នាអានខ្លួនឯងជាមួយមតនាចំបានឈ្មោះខ្ញុំ1មានខ្ញុំមានឈ្មោះឈ្មោះ1ឈ្មោះចំបានវាមានរៀនតូចបន្តិចតែធាត់ហើយមានសម្បល់ទោសៈក្បាលវារៀងមូលផ្នែកធំធំមានពូនពន្លឺខ្លាភ្លឺថ្លាដូចកបពេជ្រចំបានមានញោមពុកមាត់ដោះវែងវែងហើយរឹងថ្មិញថ្មិញវាជួយចង់គោមវិញវែងហើយមុតទៀតផងអាយចូលមកវាតូចតែមានសំណើមមានសំណើមជានិចសំចំណែកជើងតជាតទាំងពីររបស់វាមានធំល្មមតសដៀងនិងតជាខ្លាជើងទាំង4របស់វាមានកញ្ចក់មុតស្រួចអៀងកោងហើយខប់ចូលក្នុងនៅពេលវាចាប់កណ្ដើម្ដងម្ដងកណ្ដើមិនហួដែររួចខ្លួនម្ដងណាឡើយខ្ញុំស្រឡាញ់ចំណៅណាព្រោះវាប៉ិនចាប់កណ្ដុរហើយមិនចេះលួចត្រីអាំងឬសាច់មិនដោះម្ដាយខ្ញុំទេវាជាសត្វតុចតុបាទចតុបាទមានប្រយោជន៍ចំពោះយើងសត្វចតុបាទហ្នឹងគឺសត្វជើងជើងបួនទៅណាមានប្រយោជន៍បើនេះមិនគន់ប្រយោជន៍អើបើនេះថាមានផលល្អបើណាមានចំណុចល្អធ្វើបានល្អអញ្ចឹងទៅហើយសំណើមគឺកន្លែងដែលវាសើមបើណាបាទមានសំទឹកអត់អីអញ្ចឹងទៅតោះអញ្ចឹងកូនអានបានច្រើនធ្វើឲ្យកូនកាន់តែចេះដឹងយល់ដឹងអំពីសត្វអញ្ចឹងកូនអាចសរសេរបានល្អក៏ណាកាន់តែល្អអញ្ចឹងតើមើលតើកូនយល់កូនដឹងអំពីសត្វប៉ុណ្ណាអញ្ចឹងកូននឹងហាត់អានសំណួរឆ្លើយនឹងសំតើសំណួរយើងអានណាកូនណាលោកគ្រូបងគុណអានតាមលោកគ្រូណាសំណួរសំណួរ1តើចម្រើនជាឈ្មោះសត្វអ្វីតើចម្រើនជាឈ្មោះសត្វអ្វីញីឬឈ្មោលញីឬឈ្មោលសត្វអ្វីគុណសត្វឆ្មាបាទឆ្មាចេះឆ្លើយថាចម្រើនជាឈ្មោះសត្វឆ្មាមួយក្បាលសត្វឈ្មោលមួយក្បាលចាប់ហ្នឹងសំណួរឈ្មោលមួយក្បាល2តើចម្រើនជាសត្វមានរូបរាងសម្បល់ដូចម្ដេចតើចំណែនជាសត្វមានរូបរាងដូចម្ដេចបាទឆ្លើយមកគុនចម្រើនជាសត្វមានរូបរាងយ៉ាងម៉េច
រូបអៀនបាទថតបន្តិចគាត់ណាមើលមេរៀនយើងគាត់ណាហើយមានសំបោតសក់ត្រសក់បាទអញ្ចឹងមកគាត់ណាបាទប៉ុណ្ណឹងចាសំណួរទី3សំណួរទី3ដល់3តើប្អូនយល់ថាចម្រើនតើប្អូនយល់ថាចម្រើនជាសត្វដូចម្ដេចជាសត្វដូចម្ដេចជាសត្វអីគាត់ជាសត្វមានអីមានប្រយោជន៍បាទជាសត្វមានប្រយោជន៍4តើប្អូនមានអារម្មណ៍ដូចម្ដេច4តើប្អូនមានអារម្មណ៍ដូចម្ដេចចំពោះការចិញ្ចឹមសត្វឆ្មាចំពោះចិញ្ចឹមចំពោះការចិញ្ចឹមសត្វឆ្មាគាត់មានអារម្មណ៍យ៉ាងម៉េចគាត់គិតថាម៉េចគាត់បាទតើគាត់ស្រឡាញ់សត្វឆ្មាទេអឺស្រឡាញ់បាទអញ្ចឹងគាត់ជាធម្មតាគាត់ចង់ចិញ្ចឹមដែរចង់ចង់អញ្ចឹងគាត់ថាកូនស្រឡាញ់សត្វឆ្មាកូនចង់ចិញ្ចឹមសត្វឆ្មាណាប៉ុណ្្នឹងក៏បានដែរគាត់ណាបាទអរគុណបាទនេះគឺជាគម្រោងទាំងស្រុងនៅក្នុងសិស្សភពគុំបាទស្ដីកូនអញ្ចឹងថ្ងៃនេះពេលនេះអឺយើងនឹងរៀនសរសេរតែងក្តីអំពីសត្វឆ្មាបាទនេះគឺជាសត្វឆ្មាដែលយើងត្រូវហាត់សរសេរម្សិលមិញយើងបានហាត់អានរួចហើយបាទអំពីចម្រើនឆ្មាឆ្មាខ្ញុំអញ្ចឹងមុននឹងលោកគ្រូនាំកូនសរសេរយើងនឹងដូចឈ្មោះវាព្រោះយើងសរសេរសត្វឆ្មាដូចគ្នាមែនតែវាមានរូបរាងខុសគ្នាហើយបើកូនណាមានចិញ្ចឹមឆ្មាគឺស្រួលហើយយើងសេពីឆ្មាខ្លួនខ្លួនឯងខ្លួនណាឬក៏ឆ្មាបកទេតាបកទេអ៊ំក៏យើងអាចសេបានដែរប៉ុន្តែយើងមើលតាមមុខនឹងរីឯនេះគឺជាគម្រោងបាទសេអំពីមនុស្សដែរបងណាចឹងគួរសំលុបចេញសេវាឡើងវិញទៅតាមឯកពណ៌លាអំពីសត្វចឹងមនុស្សគេសេពីឈ្មោះភេទអាយុលំនៅរីឯសេពីសត្វទៅទីនេះដាក់ទៅទៀតទៀតណែណោះឥឡូវយើងចាំមើលមើលបាទអញ្ចឹងលោកគ្រូនឹងសង្ខេបគម្រោងពណ៌លាអំពីសត្វហ្នឹងណាពីតាមនឹងទៅផ្ទៃមកអញ្ចឹងយើងមកសង្ខេបជាមួយគ្នាស្ដាប់ស្ដាប់អ្នកមើលក៏មើលដែរគាត់ណាបាទមើលជាមួយគ្នាមកបង្ហាញពីឆ្មានោះដោយប្រាប់ឈ្មោះភេទទាំងទីកន្លែងអញ្ចឹងប្រាប់ឈ្មោះមានភេទមានគេអត់និយាយពីអាយុទេក្នុងនេះអញ្ចឹងយើងមិននិយាយក៏បានដែរចង់ដាក់ក៏បានដែរកន្លែងបាទគាត់ថាឈ្មាយើងដឹងពីអាយុប៉ុន្មានយើងអត់ដឹងចឹងមិនដាក់ក៏បានដែរហើយវានៅណាឆ្មាបាទនៅនៅណាជួនកាលតែពុះវានៅក្រំផ្ទះនេះក៏វានៅវាច្រើននៅនៅក្បែរចក្រានណាចក្រានមានផេះវាខ្លះតែវាកក់ក្តៅវាខ្លះអើគេមកមកផ្ទះអ្នកអ្នកមានវានៅវាមានផ្ទះវាវាមានកន្ត្រកវានោះជាងខ្លះមកយ៉ាងមួយបាទអញ្ចឹងយើងទៅអំពីនោះហើយទួតែក្តីគេមាន4ចំណុចសំខាន់មានរូបរាងមានសម្បល់អកបកេរយាហើយនឹងផលប្រយោជន៍រូបរាងយើងមានថាយើងមិនកែទេហើយសម្បល់នោះមានទេនិយាយទៅរូបរាងហើយសម្បល់នៅជាមួយគ្នាបាទយើងដាក់តគ្នាមកសម្បល់
ពួកនរអស់គ្នាស្គាល់អីទេហ្នឹងបើបាទអត់ទេទៀតបាទបាទមកទៅណាសម្បល់មកណៃថ្មីសម្បល់ហ្នឹងគឺស្មើនឹងពាក្យពណ៌ទេប៉ុណ្ណាអាចារ្យដឹងហ្នឹងយើងសម្បល់ស្មើពាក្យពាក្យពណ៌របស់របរវត្ថុនានាយើងហៅពណ៌មនុស្សមនុស្សយើងហៅសម្បល់សម្បល់សសម្បល់ខ្មៅហ្នឹងណាឬក៏សត្វក៏ហៅសម្បល់ដែរបើរបស់របរអង្គហៅពណ៌របស់ខៀវបើមនុស្សហៅសម្បល់សសម្បល់ខ្មៅសម្បល់ប្រភេទអញ្ចឹងទៅសត្វអីណាតោះសម្បល់ជិះលោកដាក់តគ្នាពីព្រោះរូបរាងក៏តកតពណ៌សម្បល់ដែរហើយនៅក្នុងនេះទី3អាកប្បកិរិយាសកម្មភាពផ្សេងផ្សេងដូចជាភាពប្រហែលរហួនការចាប់អញ្ចឹងអាកប្បកិរិយាវាកិរិយាពួកយើងទៅហ្នឹងកិរិយាមកនេះថាអំពើដែលវាធ្វើយើងស្មានវាធ្វើខ្លះវាចេះវាធ្វើការងារអីនិយាយខ្លះវាធ្វើការងារអីឬក៏វាខ្ជិលក៏អាសាខ្ជិលក៏អាសាអញ្ចឹងវាចេះចាក់បន្តយើងនិយាយដើមក៏ពេលយូរអត់ទឹកដេកទេវារហ័សរហួនណាស់ដើរមើលក្នុងផ្ទះយើងទៅចុងក្រោយគេនៅក្នុងអាទី2គឺផលប្រយោជន៍អញ្ចឹងនៅក្នុងនេះមានផលប្រយោជន៍ទេគឺដាក់មកចិត្តគំនិតមនុស្សពីចិត្តពីចិត្តគំនិតដល់ពេលសត្វគេនិយាយពីផលប្រយោជន៍យើងចង់សត្វគឺមានផលប្រយោជន៍បាទយើងមិនទៅនិយាយចង់វាចោលទេណាអោបាទអញ្ចឹង1 2 3 4ទី4គឺនិយាយអំពីផលប្រយោជន៍អឺជំនួយពីនេះយើងអាចយកចេញបានផលប្រយោជន៍ហ្នឹងនិយាយពីចំណុចល្អហ្នឹងណាផលប្រយោជន៍ហ្នឹងហើយនិយាយពីចំណុចល្អបើយើងចំសត្វឆ្កែកែគាត់ឆ្កែគាត់កែហេតុអីបានយើងចំឆ្កែយកឆ្កែចេញចាំផ្ទះហ្នឹងណាគឺចាំយ៉ាងម៉េចបាទវាជាគ្រូកាលណាមានមនុស្សចូលមកផ្ទះវាដូចសត្វណាតែជួបផ្ទះយើងទៅការពារផ្ទះយើងទៅវាឯឆ្មាដែលយើងចង់ប្រទេសនេះស្មាយើងអានរឿងចម្រើនស្មាគេទៅអីខ្លះចាប់ដល់បាទជាចាប់ផងបន្តហើយវាមិនលួចស៊ីត្រីអាំងរបស់ម្ដាយយកទេមែនណាអាហ្នឹងចេះហើយវាឆ្លាទៀតបើវាលួចស៊ីដល់ទៅពាត់ហើយណាតែវាមហូបយើងផងដែរយើងទុកចោលលើទឹកឬក៏អាំងហើយស្មាខ្លះវាខូចណាវាពោះតបាត់យើងលវលអំពេចពោះតបាត់ទេស្មាហ្នឹងវាអត់ចាំចាំទេគេប្រឡែងវាចោលហើយទីក្តីបញ្ចប់ទីក្តីបញ្ចប់មាន2ចំណុចដូចគ្នាការវាយតម្លៃហើយនឹងចំណាប់អារម្មណ៍បាទវាយតម្លៃហើយនឹងចំណាប់អារម្មណ៍អញ្ចឹងវាយតម្លៃថាម៉េចជាសត្វល្អចេះចាប់កណ្ដោមានបំបំនិនទីឆ្មានឹងវាប៉ិនវាប៉ិនចាប់តែចាប់ហើយកណ្ដោរត់អត់រួចទេនេះដូចចម្រើនេះឃើញជាប្រាប់ម្ចាស់គេដែរអញ្ចឹងចាប់ហើយជន់នឹងជើងអញ្ចឹងកណ្ដោរត់អត់រួចទេវាប៉ិនអញ្ចឹងណាប៉ិនណាហើយចំណាប់អារម្មណ៍ចឹងនេះនិយាយមកជួមកនិយាយមកក្បាច់មកចំណាប់អារម្មណ៍នេះនិយាយមកក្បាច់ទៀតមកចុះយើងចាប់អារម្មណ៍អីគេបង្ហាញមនោសញ្ចេតនាចំពោះសត្វបាទចឹងយើងដឹងទៅវិញចេះហើយវាមានប្រយោជន៍ហើយចឹងអ្នកខ្លះដឹងថាសត្វខ្មាវាល្អវាចេះតែខ្លះអត់ស្រឡាញ់ឯងខ្លះអត់ស្រឡាញ់ឯងអត់ចូលចិត្តទេឃើញខ្មាជួយអីស្អុយចឹងអ្នកខ្លះអត់ចូលចិត្តតែយើងអ្នកសេះយើងបង្ហាញយើងជួយចិត្តអត់យើងឆ្លាញ់វាអត់ណាអញ្ចឹងនៅក្នុងនេះគេបង្ហាញថាខ្ញុំឆ្លាញ់ចម្រើនណាហ្នឹងនិយាយពីចំណាប់អារម្មណ៍របស់គេហើយ
ព្រោះវាមិនចាក់កំដរហើយមិនចេះលួចលួចត្រីអាំងឬសាច់របស់ម្ដាយខ្ញុំទេវាជាសត្វចតុបាទមានប្រយោជន៍ចំពោះយើងកន្លែងមានចំណៃហើយយើងចំណាប់អានអរគុណអញ្ចឹងយើងនឹងទៅហាត់សរសេរអំពីខ្មែរបងណាបាទកូនជាអ្នកឲ្យយោបល់កូនជាអ្នកសួរបាទយូរៗទៅកូនហាត់សរសេរផងទៅខ្លួនឯងផងអញ្ចឹងកូនចង់ដាក់ឈ្មោះឆ្នាណាឈ្មោះអីកូនចង់ដាក់ឈ្មោះអីឥឡូវគូតឲ្យចាស់ណាគូដាក់ឈ្មោះវាមែវមែវបាទគូឈ្មោះដាក់មែវមែវពីដាក់ឈ្មោះអីវិញយើងខ្ញុំស្មានមួយដូចខាងនេះដែរចូលគុំទឹកមកខ្ញុំខ្ញុំអីទឹកមកខ្ញុំមានស្មានឈ្មោះមួយខ្ញុំមានស្មានឈ្មោះមួយបាទអីបងយើងហាត់គិតពីហាត់សេបាទគូចង់ឲ្យគាត់ដាក់សេផងបើដាក់សេលើក្តារគឺជាចាប់ប្រកួតសេលុំទៀវហើយមកមកពីកោហើយនឹងអស់មកមិនហើយតែគំនិតហាក់ផ្សេងក្នុងសិភៅឈ្មោះមួយឈ្មោះអីគាត់មិនឈ្មោះអីខ្ញុំឈ្មោះមែវណាជឿសេដាក់មែវពីដល់គាត់ដាក់សញ្ញាចូលទៅណាមែវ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 នឹងសញ្ញាខាងគាត់នោះខាងមួយណាបាទអញដាក់លំនៅវាផងបាទវានៅណាវានៅក្រៅក្រែវាដេកនៅក្រៅក្រែបាទដេកនៅក្រៅក្រែមកខ្ញុំមានស្មារតីមួយឈ្មោះមាវាបាទវាចូលចិត្តដេកនៅក្រៅក្រែខ្ញុំណាវាដេកច្រើនកន្លែងបន្តែជាទូទៅយើងឃើញតែក្រែទូកាត់ទៅសុបាយកាត់ទៅផ្ទះទៅព្រឹកអីចឹងណាហាក់ដេកមុំនេះហើយជាទូទៅវាដេកក្រៅក្រែវាចូលចិត្តដេកក្រោមត្រែខ្ញុំមកហត់តបណាបាទអញ្ចឹងលោកគ្រូសន្មតថាវាចាប់សិកដេកតាមលោកគ្រូណាបាទអត់ដាក់ណានេះបាទយើងសេមួយពីរមនុស្សវត្តនេះដែរនិយាយឈ្មោះអានិយាយឈ្មោះបាទជួយស្មាត់ឈ្មោះបាទនិយាយឈ្មោះនិយាយភេទបាទនិយាយពីកន្លែងនៅបាទទីគូពីមនុស្សក្នុងការគិតសេពីអ្វីមនុស្សនៅក្នុង Facebook ហ្នឹងគាត់នេះឈ្មោះអីនៅភូមិណាឃុំណាស្រុកណាខេត្តណាមនុស្សវាដាក់វែងហ្នឹងមិនចឹងហ៎ស្មាតកូនស្រីយកអត់បាក់អីបាក់ចូលទួតទីដីអញ្ចឹងទីដីមួយមួយយើងចាប់តាមបន្ទាត់មួយមួយអញ្ចឹងទួតទីដីយើងចាប់តាមបន្ទាត់ម្ដងគេយើងបានសេចុះមកខាងនេះហ៎បាទយើងចាប់តាមបន្ទាត់និយាយពីរូបរាងនិងសម្បល់ស្មានេះរូបរាងមិនស្មានឹងកូនមួយមានរូបមិនបាទមានរូបរាងដូចដំណើមថាវាទំធំណាវាអត់វាអត់ធាត់ណាទេវាដូចខវិញខវិញខួរតោះអញ្ចឹងយើងដាក់ថាបាទវាមានរាងតូចបន្តិចបាទអត់ធាត់ទេណាវាមានរាងតូចបន្តិចតែយើងជំនួសតាមហ្នឹងគាត់ណាបាទយូរទៅយើងទេបានល្អ
វាមានរៀងតូចបានបន្តិចប៉ុន្តែមានរូបរាងហើយមិនទឹកគាត់ពណ៌អីពណ៌ហ្នឹងពណ៌អីគាត់ពណ៌អីលឿងចាស់ពណ៌លឿងហ៎បាទពណ៌លឿងហើយចាស់ចាស់បាទពណ៌លឿងមានសមហ៎ណាបាទគាត់អាចផ្សេងយ៉ាងបានគាត់ណាលោកឆ្មាគាត់ខុសគ្នាណាយើងអាចដាក់ពណ៌លឿងមានសគេមិនហៅពណ៌ថាបលគាត់ណាហើយបាទរូបរាងចឹងនេះវារៀងតូចបាទបន្តិចអំបិលសលាយលឿងបានបន្តិចហើយកូនអាចនិយាយពីកញ្ចក់ខាងទីទៅណាបាទក្នុងមេរៀនយើងនេះកាលមុនមានកញ្ចក់យ៉ាងម៉េចជើងទាំង4មានក្រចកមុតស្រួចរាងកោងបាទខាងទីនេះមកបាទជើងអានឹងគាត់អាចខែក្បាលបន្តមួយពេលវេលាខ្លីយើងគង់ក្នុងខែគេមានផ្សេងពីជាជាលៀងអីលៀងសាច់ខ្លាគាត់អាចខែបានគាត់ណាបាទណាជើងគាត់ស្ដាច់ជើងតែខ្លួនបាទជើងទាំងមួយយ៉ាងម៉េចមានក្រចកគ្រប់ស្រួយបាទគាត់ណាចកខ្មៅយើងចេះពីកន្លែងហ្នឹងយើងអាចសេតាមកន្លែងនឹងឲ្យយើងទៅឃើញកន្លែងផ្សេងយើងទៅសេទៀតតើតើនឹងកិរិយាដែលវាធ្វើណាកូនណាយើងគូសេតាមកឲ្យកូនហើយវាចាប់កណ្ដោមិនតែមួយម្ដងណាឡើយកូនណាបាទ
ចឹងយើងនិយាយពីផលប្រយោជន៍ចឹងមើលមើលចេះចាត់បង្កងជាជំនឿចេះចាត់បង្កងនិងជាសត្វគួរឲ្យស្រឡាញ់ហើយផលចឹងណាមើលនិយាយចម្លែកចម្លែកទៅថ្មីតែនេះក៏គូផ្លិចមកណាចម្លែកទី1ចម្លែកទី2និយាយទៅមកយើងតយើងតយើងសេមកៀនមកណាខ្ញុំតាំងតតែកែបងមិនប្រឡងសេគូកែដែរនឹងយើងតមកណាខាងលើបានចាប់ដល់បន្ទាត់មានត្រចោមានត្រចោមួយស្រួលចាប់ចឹងលោកគូខាងទៀតចឹងគូអាចសេបានច្រើនតាមតាមអីតាមមេរៀនអញ្ចឹងខ្ញុំស្រឡាញ់ចម្រើនណាវាជាសាស្ត្រពីប្រយោជន៍ណាខ្ញុំស្រឡាញ់មែមែវអញ្ចឹងបន្ទាប់ពីយើងបានហាត់អានណាជាមួយគ្រូហើយកូនបានហាត់អានខ្លួនឯងអញ្ចឹងចាំមើលតើកូនយល់ដឹងបានប៉ុណ្ណាដើម្បីដឹងថាកូនយល់ដឹងកូនចេះចាំប៉ុណ្ណាកូននឹងអាចឆ្លើយណាគឺគូសគ្រីសបានត្រឹមត្រឹមត្រូវណាគូសសញ្ញាត្រូវតោះអញ្ចឹងកូនសាកអានជាមួយគ្នាមើលនេះគូសសញ្ញាត្រូវក្នុងប្រអប់ចម្លើយមួយដែលត្រឹមត្រូវជាងគេបាទកូនទាំងអស់គ្នាមកហាត់កិច្ចជាមួយគ្នាណាហើយជួយខ្លួនឯងផងតើអាន1តើអត្ថបទខាងលើមានចំណងជើងដូចម្ដេចដល់ហូនអញ្ចឹងកឲ្យគេហូនកកឆ្មាចេះខឆ្មានឹងកណ្ដុរកចំណានឆ្មាខ្ញុំខសត្វដែលខ្ញុំចិញ្ចឹមអញ្ចឹងអត្ថបទខាងលើមានចំណងជើងមួយណាកូនកខកើឬខើកើកើប៉ុណ្ណាតើកូនគូកើយ៉ាងបាទ
ចឹងលោកគ្រូគាត់ថាត្រឹមត្រូវដែរនោះណាចំណងជើងគឺចម្រើនឆ្មាខ្ញុំខ្ញុំបាទតាគុណអានទី2ជាមួយគ្នាទីតើសត្វនោះបាទនោះមានសម្បល់អ្វីសម្បល់អ្វីគាត់សតសក់នឿងខ្មៅអត្រសក់បាទត្រសក់ទៅតាមអត្ថបទមេរៀនយើងគឺត្រត្រសក់ចាអញ្ចឹងកូនគូសកន្លែងត្រសក់មកបាទខណាក្នុងប្រអប់ចាអញ្ចឹងយើងបន្តទៅហាត់ធ្វើលំហាត់ផ្សេងទៀតបាទអូនសាអានមើលទី3 3តាចាម៉ើនជាអ្វីណាជាអីក៏ឈ្មោះក្មេងប្រុសហ្នឹងណាឈ្មោះកឈ្មោះសាឈ្មោះកើឈ្មោះសត្វគោកើឈ្មោះសង្កនដល់បាទសឹងថាមិនអានតតិចក៏បានដែរគុនឃើញចម្លើយចម្លើយសអីគុនអឺឈ្មោះសាត់បាទតអីសាត់ឆ្មាហ្នឹងអសខគុនណាប្រអប់មុខអសខបាទល្អណាគុនតោះអញ្ចឹងទៅលំហាត់ទី4មកគុនទី4អានមកគុនឲ្យដឹងសិន4តើវាតែងចាប់តែចាប់អ្វីជាអាហារមកចៅអ្វីទៅក៏ចាប់មន់នឹងទៅខុសហើយណាមកឈ្មោះណាចាប់មន់ចាប់ត្រីចាប់ត្រីទៅដែរដាចាប់ដែរកើចាប់កន្ទុំកន្ទុំរុយខើចាប់កណ្ដុលមួយណាកូនខើបាទគូគូនបាទកូនណាកូនណាមើលក៏គាត់ត្រឹមដូចគ្នាកូនណាបាទឆ្លាតឆ្លាតភាសាយើងរៀននឹងណាយើងតាមដានលំហាត់ទី5អានមើលកូនហេតអ្វីបានជាមកមកចាវាវាស្រឡាញ់ខ្លាំងវាខ្លាំងម្ល៉េះបាទហើយបងគុនអញ្ចឹងគុននោះចម្លើយមើលតាមមួយណាគេឆ្លើយត្រូវកប៉ិនចាប់បន្តនឹងមិនចេះលួចខមានរូបរាងស្អាតកចេះយកចិត្តម្ចាស់ខរត់លឿនអញ្ចឹងចំណុចមួយណាត្រូវជាងគេកបាទល្អណាស់គូគុនអញ្ចឹងលោកគ្រូនាងគូនឆ្លើយសំណួរណាគុនណាចឹងកូនអានមក1គេថាម៉េចកូន1តើតែងតែសេចក្តីសេចក្តីចែកចែងជាប៉ុន្មានផ្នែកធំធំណាតែងសេចក្តីចែកចែងជាប៉ុន្មានផ្នែកធំធំបើខ្លះមកផ្នែកខ្លួនទី1ទីមានមកផ្នែកមកប្រាប់អូមានប៉ុន្មានផ្នែកធំធំ3បាទ3ផ្នែកធំធំទី1អីទី2អីទី3អីកូនទី1ហើយសេចក្តីអីសេចក្តីដើមអាល្អណាស់សេចក្តីដើមចុះទី2គេហៅគេតួសេចក្តីអាល្អតាចាំបានល្អណាស់អទី3ចុងក្រោយគេសេចក្តីបញ្ចប់វ៉ា very good ល្អណាស់អញ្ចឹងមាន3ធំធំដើមទួសេចក្តីនឹងបាញ់ចប់អឺតើផ្នែកនីមួយៗនៃតែសេចក្តីនិយាយអំពីពីវ័យអំពីសត្វបាទទី1ហ៎អើយើងវែងតិចណាអញ្ចឹងសេចក្តីផ្ដើមនិយាយអំពីឈ្មោះកម្រងហូកាត់ឲ្យឈ្មោះអឺភេទនំនៅកន្លែងវានៅណាខាងហើយតួសេចក្តីនិយាយពីអីចាំបន្តមកចាំទៅតួសេចក្តីនិយាយពី4ចំណុចហ៎4សង្ខេបឲ្យបាទបាទរូបរាងនឹងសម្បល់បន្ទាប់មកនិយាយពីអីអាកប្បកិរិយាគាត់អញ្ចឹងគឺមួយសភៅបានចុងក្រោយគេនិយាយពីផលប្រយោជន៍តោះចុងទៅទី3ទី3សេចក្តីមិនចាំនិយាយពីអីនិយាយពីចំណុចទៅណាវាតម្លៃនឹង
ចំណាប់អារម្មណ៍បាទកូនចេះណាចំណាប់អារម្មណ៍បាទបាទអញ្ចឹងក្រោយគេដល់វិញកូនហាត់សរសេរកូនណាបាទអញ្ចឹងកូនចេះចាំបណ្ណាកូនប្រឹងសរសេរតាមហ្នឹងកូនណាហើយកូនចង់បានច្រើនកូនរៀនមើលឡើងវិញណាមើលអំណាណោះតែក្តីកូនណាយើងរៀនមើលតាមហ្នឹងរហូតតើយើងចេះចាំខ្លួនខ្លួនឯងបាទអរគុណជួបគ្នានៅវីដេអូក្រោយសូមកូនកូនសំណាងល្អប្រឹងប្រែងសូត្រ